សម្ដេចធិបតីហ៊ុនម៉ាណែតមានប្រសាសន៍ថា កម្ពុជាមានសុខដុមរមនាសាសនានិងជាតិសាសន៍ដោយមិនប្រកាន់និន្នាការជ្រុលនិយមនោះទេ។ សម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានគូសបញ្ជាក់ថា កម្ពុជាមានសុខដុមរមនាសាសនានិងរក្សាបាននូវតម្លៃនៃសាមគ្គីភាពរវាងជាតិសាសន៍និងសាសនាផ្សេងៗគ្នា ដោយមិនមានការប្រកាន់យកនូវនិន្នាការជ្រុលនិយមនោះទេ ពោលគឺគ្រប់សាសនាទាំងអស់អាចរស់នៅជាមួយគ្នាបាន នៅក្រោមម្លប់សន្តិភាពនិងការអភិវឌ្ឍ។ ក្នុងព្រះរាជពិធីស្រោចស្រពព្រះសុគន្ធវារីថ្វាយនិងប្រគេនសម្ដេចព្រះមហាសង្ឃរាជសម្ដេចព្រះសង្ឃនាយកសម្ដេចព្រះសង្ឃនាយករង និងសម្ដេចព្រះសង្ឃគណៈមហានិកាយនៃព្រះរាជាណាចក្រកម្ពុជានាព្រឹកថ្ងៃទី14ខែមីនាឆ្នាំ2025សម្ដេចធិបតីហ៊ុនម៉ាណែតបានថ្លែងថា នៅព្រះរាជាណាចក្រកម្ពុជាព្រះពុទ្ធសាសនាជាសាសនារបស់រដ្ឋហើយសេរីភាពខាងជំនឿនិងការប្រណិប័តន៍សាសនាដទៃទៀតក៏ត្រូវបានធានានៅក្នុងលក្ខខណ្ឌដែលមិនប៉ះពាល់ដល់ជំនឿឬសាសនាដទៃទៀត។ សម្ដេចធិបតីហ៊ុនម៉ាណែតបានគូសបញ្ជាក់ថាព្រះពុទ្ធសាសនាគឺជាមរតកដូនតាខ្មែរហើយការបង្រៀនរបស់ព្រះពុទ្ធជាប្រភពនៃសេចក្តីស្រឡាញ់បញ្ញាញាណសន្តិភាពផ្លូវចិត្តនិងបានជ្រួតជ្រាបក្នុងស្មារតីផ្នត់គំនិតឥរិយាបថសកម្មភាពរបស់ប្រជាជនខ្មែរដែលបង្ហាញឲ្យឃើញច្បាស់តាមរយៈចរិតរួសរាយរាក់ទាក់ស្មោះត្រង់សុភាពរាបសារទន់ភ្លន់និងម៉ឺងម៉ាត់។